ដិតមេដៃធានាឡានឲ្យអតិជននេះហត់ទេអូនកាហ្នឹង ហត់តែសុបាយចិត្តបង ចេញឡានឡៃបងច្រើនហត់អត់ ហត់ទេសុបាយ ថ្ងៃហ្នឹងមកយ៉ាងរហូតហ្នឹងហើយទៅទៀតចាំយកភ្ញៀវមួយទៀតនោះពងរៀបឲ្យនោះមកមើលឲ្យឯកសារផ្ញើមកអស់ហើយចាំតកក់លុយរៀបលូនសិក្សា5ម៉ោងដកឡាន ចាំប្រមដៃហ្មង ហ្នឹងហើយអូខេទៅហើយមកអូខេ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 បាទអញ្ចឹងដូចបងប្អូនបានឃើញហើយទស្សនភាពបាទគឺយើងមានការធានាច្បាស់លាស់នេះមានមេដៃទៀតផ្ដិតមេដៃធានាទៅលើរថយន្តអត់មានប្រវត្តិបុកកាត់តស្ងោបដូរពណ៌ទេផ្ដិតមេដៃធានាថាឡានគឺឡានស្អាតបាទមានការធានាច្បាស់លាស់ចេញពីចាន់រិនអូតូហើយនេះគឺជាទស្សនភាពដូចបងប្អូនបានឃើញហើយបាទមិនមែនយើងចេះតែនិយាយអត់មានអីមើលអត់មានអីបង្ហាញណាដូចបងប្អូនបានឃើញមិញហ្នឹងខ្ញុំក៏ផ្ដិតមេដៃដែរធានាទៅលើប្រវត្តិឡានគឺអត់មានប្រវត្តិបុកកាត់តស្ងោបដូរពណ៌ហើយបើបងប្អូនចង់បងរំលោះពិតប្រាកដណាបងប្អូនតំណងមកខ្ញុំតាមឆាតឬតាម Telegram ខ្ញុំបញ្ជាក់បងរំលោះសុទ្ធមួយខែ100ជាងមួយខែ200ជាងទេហើយការបងរំលោះវិញឈរឈ្មោះតែឯងអត់ចុះសិក្សាដល់ផ្ទះទៀតកាត់រីឡានគឺដាក់ឈ្មោះអតិជនផ្ទាល់តែម្ដងអញ្ចឹងកុំភ្លេចបើសិនជាបងប្អូនចង់បងរំលោះពិតប្រាកដតំណងមកខ្ញុំតាម Telegram ឬតាមឆាតបាទបងរំលោះឈរឈ្មោះតែឯងយកឡានបានជិះហើយសិក្សាតែ4ទៅ5ម៉ោងទេបងប្អូននឹងបានរថយន្តយកទៅប្រើប្រាស់។